เลือกยกอัมพีตัวซานบีเหมือนเนี้ยคดียะเป็นติควายลิตจะลันสมมลวัดหลักแล้วอัมพีกบนทีมวยรบานบีเยี่ยมมหามาสสลัมอะไรไม่หอบไปด่าเลยกันอัตลันนะบ้านไหนบิสมิลลาฮิรเราะห์มานิรเราะฮีมالحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد السلام عليكم ورحمة الله تعالى وبركاته الحمد لله คือสตรีสู้มันเนี่ยในครัวซาร์บอนบีเยิงคือมัยคอดียะห์บินติควายลิดจึงชมูรบกอดขดียะบินตุควายลิดบินอาซัดอัลกุรอซียังดังให้ทาไม่ขดียะคือจีตรุษาติมุยระบอนบีเยงมุฮัมมัดสุสลันไอไม่ขดียะนี่คือจีเนี่ยได้เมียนอายุจราญจึงนบีเยงมุฮัมมัดสุสลันเป็นกฏิบการจมุยในนบีเยงมุฮัมมัดสุสลันไอไม่ขดียะก็จีสตรีมันเนี่ยដែលនៅលើដីមក្កានេះជាអ្នកជំនួញជាអ្នកដែលមានម្នាក់អញ្ចឹងគាត់មានគ្រួសារមុននប៊ីយើងនឹងច្រើនហើយមួយហើយហើយពេលដែលគាត់បែកពីគ្រួសាររបស់គាត់ទៅនេះមានការលើកឡើងរបស់ឧឡាម៉ាថាមានកូន4នាក់កូនរបស់គាត់ណាមុនកូនជាមួយនឹងនប៊ីយើងមូហាម៉ាត់ឌុលសាឡាមរំលឹកអំពីមីខតិយ៉ាបន្តិចថាតាមឡើយនប៊ីយើងមូហាម៉ាត់សាឡាមនៅពេលដែលគាត់មុនខ្លាយទៅជារ៉ាសូលនេះគាត់តែងតែទៅធ្វើជំនួញជាមួយនឹងឪពុកមីរបស់គាត់គឺអាប៊ូតាលីបជាងគឺទៅធ្វើជំនួញនេះគឺតែងតែធ្វើជំនួញនៅប្រទេសសាមទេសាមនេះគឺតំបន់ទឹកដីនៃប្រទេសប៉ាឡេស្ទីនពេលបច្ចុប្បន្ននេះគេឲ្យឈ្មោះថាម្ដុំនេះគេទឹកដីសាមហ្នឹងឈ្មោះចាស់ណាហើយមូហាម៉ាត់យុវជនមូហាម៉ាត់នេះគឺគាត់ជាអ្នកដែលមានលក្ខណៈពិសេសគឺស្មោះត្រង់ដែលណាក៏ទទួលស្គាល់ថាគាត់ស្មោះត្រង់ណាស់មូហាម៉ាត់នេះវិញមូហាម៉ាត់នេះស្មោះត្រង់មែនទេជាភាពល្បីល្បាញដែលគាត់ស្មោះត្រង់របស់គាត់នេះធ្វើឲ្យមីខាឌីយ៉ាស់នេះគាត់ក៏សុំឲ្យមូហាម៉ាត់នេះធ្វើជំនួយដែលគាត់ប្រើទឹកលុយរបស់គាត់ចង់និយាយថាគាត់ឲ្យលុយកាក់ដើម្បីឲ្យមូហាម៉ាត់ជាអ្នកដែលធ្វើជំនួយទៅហើយគាត់ក៏បានបញ្ជូនអ្នកដែលទៅជាមួយនឹងគេហៅថាអ្នកដែលនៅស្រិតជាមួយនឹងខាឌីយ៉ាហ្នឹងជាកូនដៃរបស់គាត់ដែលជើងចាស់ហ្នឹងទៅជាមួយមូហាម៉ាត់ហើយអ្វីដែលគាត់បានឃើញនៅព្រឹត្តិការណ៍ផ្សេងៗនៅពេលដែលទៅជាមួយនឹងយុវជនមូហាម៉ាត់នេះគឺឃើញការងារច្រើនដែលគាត់ឃើញប្លែកខុសពីធម្មតាហើយការជំនួយជួយដូររបស់យុវជនមូហាម៉ាត់នេះគឺចំណេញច្រើនមែនទែនចំណេញច្រើននៅពេលណាដោយសារគាត់ទិញរបស់របរពីមកកាសទៅលក់នៅប្រទេសសាមប៉ុន្តែលក់របស់អស់ក៏ទិញរបស់ពីប្រទេសសាមហ្នឹងមកលក់នៅមកកាសវិញមានតែចំណេញ2តង់ណាចំណេញ2តង់ហើយស្របជាមួយនឹងក្មេងដែលទៅជាមួយនឹងនប៊ីយើងមូហាម៉ាត់សាឡាមអាយុវជនមូហាម៉ាត់នេះគាត់និយាយប្រាប់អំពីខតិយ៉ាពីអ្វីដែលគាត់បានឃើញចំពោះអ្នកស្រីខតិយ៉ានៅពេលនោះអំពីភាពស្មោះត្រង់របស់មូហាម៉ាត់ហើយគាត់ឃើញព្រឹត្តិការណ៍ចម្លែកដែលបានឃើញគាត់មិនដែលឃើញណាអញ្ចឹងមូហាម៉ាត់អ្នកស្រីខតិយ៉ានេះក៏មានចិត្តមកលើនប៊ីយើងមូហាម៉ាត់សាឡាមតែនោះគាត់នៅជាមិនទាន់ជារ៉ាសូលទេហើយក៏មានការនាំពំនាំពាក្យទៅវិញទៅមកទៅក៏បានកើតឡើងជាសួរមូហាម៉ាត់អំពីតែគាត់ចង់រៀបការជាមួយខតិយ៉ាអីណាដោយសារពុកមីរបស់គាត់ហ្នឹងក៏ជាអ្នកចំនួនគឺអ្នកណាគេគឺអប៊ូតាលីបហ្នឹងឯងជាងក៏កើតឡើងនៃការយល់ព្រមរៀបការនៅពេលដែលរៀបការនោះគឺនប៊ីយើងមូហាម៉ាត់សាឡាមនៅពេលនោះគឺគាត់ទើបតែមានអាយុ25ឆ្នាំហើយមីខតិយ៉ា40ខុសគ្នាប្រហែល15ឆ្នាំហើយមីខតិយ៉ាជាស្ត្រីមេម៉ាយទៀតនេះមុនពេលដែលមូហាម៉ាត់ចូលស្ដីដណ្ដឹងនោះគឺមានអ្នកដែលគេថាមានកន្ទ្រៀងពួកអារ៉ាប់នឹងចូលដណ្ដឹងច្រើនតែគាត់បដិសេធគាត់អត់យល់ក្រោយពីប្រៃរបស់គាត់ក៏អត់យល់ទេចា៎តែយើងឃើញថាការឡើងនៃការរៀបការទៅក្រោយពីការរៀបការហើយនេះយើងឃើញអ្វីដែលអល់ឡោះជាម្ចាស់បានផ្ដល់
ឲ្យ ជីវិត គ្រួសារ របស់ នប៊ី យើង ជាមួយ នឹង ខតិយះ នេះ កូន រហូត ដល់ ស្ត្រី មើល រៀប រាប់ នៅ នេះ គឺ មាន 4 នាក់ ហើយ បរោះ 2 នាក់ ប៉ុន្តែ ម្នាក់ ស្លាប់ នៅ តូច គឺ កូន ស្រី ទី 1 របស់ គាត់ គឺ Zainab Zainab binti Muhammad នេះ គឺ កូន បង កូន ស្រី របស់ គាត់ ណា កូន នប៊ី យើង បន្ទាប់ មក រុកៃយះ រុកៃយះ បន្ទាប់ មក អុម កុលសូម ثم فاطمه الزهراء មកគាត់ងារមកគាត់ចឹង 4 នាក់នេះជាកូនស្រីរបស់គាត់កូនស្រីរបស់នប៊ីយើង មូហាម៉ាត់ សាឡាម ជាមួយនឹង មៃ ខតិយះ គាត់មានកូនប្រុសម្នាក់ ឈ្មោះ កាស៊ីម ប៉ុន្តែគេអ្នកខ្លះគេដាក់ងាររបស់គាត់ណា ងារថា អាប់ឌុលឡោះ មួយទៀត កាស៊ីម ហើយនឹង អាប់ឌុលឡោះ 2 នាក់កូនប្រុស តែកូនដែលស្លាប់ពីតូចនោះ ابراهيم នេះ ប៉ុន្តែ ابراهيم នេះ មិនមែន នប៊ី យើង មាន កូន ជាមួយ នឹង ខតិយះ ទេ គឺ មាន ជាមួយ នឹង ម៉ារីយះ ខតិយះ ម៉ារីយះ នេះ គឺ ជា ស្ត្រី ដែល គេ ប្រគេន ឲ្យ នប៊ី យើង មូហាម៉ាត់ សាឡាម ឲ្យ ធ្វើ ជា គ្រួសារ ជា កូន របស់ គាត់ មាន ប៉ុណ្្នឹង ឯង កូន ប្រុស ទាំង អស់ បលាំង មុន នប៊ី មុន ជីវិត របស់ នប៊ី ទាំង អស់ ឧលមា ខ្លះ គាត់ បាន ដក ស្រង់ ចំណុច នេះ ថា ដោយ សារ អល់ឡោះ មិន ឲ្យ មាន រ៉ាសូល បន្ទាប់ ពី មូហាម៉ាត់ សាឡាម ចឹង ឲ្យ កូន ប្រុស បលាំង ទាំង អស់ ជា ហិក្មាត់ ពី ព្រោះ មិន អាច រក រ៉ាសូល ស្ត្រី បាន ទេ មិន អាច យក ស្ត្រី ទៅ ជា រ៉ាសូល បាន ទេ ក្នុង ប្រវត្តិ ជា មនុស្ស ប្រុស ចឹង អល់ឡោះ បញ្ចប់ រ៉ាសូល ត្រឹម នប៊ី មូហាម៉ាត់ សាឡាម ចឹង អល់ឡោះ អត់ ឲ្យ មាន ជីវិត ណា កូន ប្រុស របស់ គាត់ នៅ មាន ជីវិត បន្ទាប់ ពី ជា ករៃ មូហាម៉ាត់ សាឡាម ទេ ហើយ យើង ឃើញ ថា នេះគឺជាកំណើតដែលបន្សល់ទុកមកឲ្យនប៊ីយើងមូហាម៉ាត់សាឡាមគឺមានកូនរហូតដល់ 7 នាក់ ស្រី 4 ប្រុស 3 ប៉ុន្តែ ឥប្រាហ៊ីម នេះគឺគាត់អាយុបាន 16 ខែ មួយ ឆ្នាំ ជាង ទេ គាត់ វ៉ាត់ ហើយ គាត់ វ៉ាត់ ហើយ ហើយ នប៊ីយើង មាន ការ ហូរ ទឹក ភ្នែក ដោយ សារ ថា គាត់ ស្ដាយ កូន របស់ គាត់ ហើយ មាន សាបាត់ របស់ គាត់ ខ្លះ ថា យ៉ា រ៉ាសូលឡោះ តា រ៉ាសូលឡោះ លោក ហូរ ទឹក ភ្នែក ដោយ សារ សេចក្តី ស្លាប់ របស់ កូន ឬ នប៊ី បញ្ជាក់ ប្រាប់ ថា រឿង ការ ហូរ ទឹក ភ្នែក នេះ អត់ មាន ណា មួយ ទប់ បាន ទេ ភ្នែក វា ទៅ តែ មាន ហើយ ហូរ ទឹក ភ្នែក ណា ចឹង ការ យំ ហៅ អី ការ សោក ស្ដាយ ចំពោះ អ្នក ដែល បាត់ បង់ ត្រឹម យើង ហូរ ទឹក ភ្នែក ហើយ មិន និយាយ ប្រពោ ប្របាច់ អី ច្រើន ទេ អា នឹង អត់ ខុស ទេ ឥស្លាម អនុញ្ញាត ព្រោះ ការ កំសត់ ការ បែក បាក់ គ្នា ជា លក្ខណៈ ចុង ក្រោយ ដែល មិន អាច ជួប គ្នា វិញ បាន នេះ អ្នក ណា ក៏ ស្រត់ ដែរ ធម្មតា ណា ប៉ុន្តែ គ្រាន់ តែ ថា យើង កុំ ហៅ ថា និយាយ ល្អូ ច្រើន អ្វី ដូច យើង មិន ពេញ ចិត្ត នៅ អ្វី ដល់ អល់ឡោះ ជា ម្ចាស់ កំណត់ មក អា នឹង មិន ខុស យ៉ា មិន ខុស និយាយ អំពី ឧត្តមភាព ឬ ក៏ លក្ខណៈ ដែល ពិសេស របស់ ខតិយះ ដែល ជា ប្រពន្ធ របស់ នប៊ី យើង មូហាម៉ាត់ សាឡាម នេះ គឺ ជា ស្ត្រី ដែល ក្នុង ចំណោម ស្ត្រី ដែល ស្អាត ល្អ សម្រាប់ សូរ្យគ គឺ ស្ត្រី គឺ មាន ខតិយះ មាន ខតិយះ binti Khuwailid នេះ មួយ ដែរ តែ យោង តាម ប្រសាសន៍ របស់ នប៊ី យើង មូហាម៉ាត់ សាឡាម ដែល នប៊ី ថា ខៃរុ នីសា អ៊ីហា មាន ន័យ ថា ស្ត្រី ដែល ល្អ ក្នុង ចំណោម បណ្ដា ស្ត្រី ដែល ចូល សូរ្យគ របស់ អល់ឡោះ គឺ ម៉ារីយ៉ាម binti Imran ម្ដាយ របស់ អ៊ីសា អាឡៃសាឡាម គឺ ស្ត្រី សួរ ហើយ ដែល ស្អាត នៅ លើ ក្នុង សូរ្យគ របស់ អល់ឡោះ វ៉ា ខៃរុ នីសា'ហា ខតិយះ binti Khuwailid ហើយ ស្ត្រី ដែល ល្អ ស្អាត នៅ ក្នុង សូរ្យគ ផង ដែរ គឺ ខតិយះ binti Khuwailid ជា គ្រួសារ របស់ នប៊ី យើង មូហាម៉ាត់ សាឡាម អះ លោ សូរ្យគ ឃើញ ទេ ហើយ នៅ ក្នុង រីវ៉ាយ៉ាត ខ្លះ ទៀត នប៊ី បាន បញ្ជាក់ ថា វ៉ា ហ្វាតិមាហ binti Muhammad គឺ ហ្វាតិមាហ អាស-ហ្សាហ្រា binti Muhammad ជា ស្ត្រី សួរ អះ លោ សូរ្យគ ស្អាត គេ ហើយ មួយ ទៀត គឺ អាស៊ីយ៉ា អាស៊ីយ៉ា ណា អាស៊ីយ៉ា អ៊ីមរ៉ាតុ ហ្វីរ'ឧន គឺ អ្នក ស្រី អាស៊ីយ៉ា ដែល ជា ប្រពន្ធ របស់ ហ្វីរ'ឧន ក៏ ជា អះ លោ សូរ្យគ ដែរ ជា ស្រី សួរ ដែរ ចឹង អាស៊ីយ៉ា នេះ គឺ គាត់ ជា អ្នក មាន ជំនឿ មុមីណាស ជា ស្ត្រី ដែល មាន ជំនឿ សម័យ ហ្វីរ'ឧន ក៏ ប៉ុន្តែ ហ្វីរ'ឧន ចាប់ យក ធ្វើ ប្រពន្ធ ដោយ មិន អាច ប្រកែក បាន កាលណា ប្រកែក ជា សារ មួយ ថា គេ សម្លាប់ 7 ពូជ ចឹង គាត់ មិន មាន ច្រក ចេញ ទេ ប៉ុន្តែ ចិត្ត នៅ តែ ជឿ នឹង អល់ឡោះ ជា ម្ចាស់ សុំ ពី អល់ឡោះ ចឹង គាត់ ជា ស្ត្រី សួរ ក្នុង សូរ្យគ របស់ អល់ឡោះ ក្រោយ ចឹង យើង ឃើញ ថា អ្វី ដែល ពាក់ព័ន្ធ នឹង ខតិយះ ដែល ជា មេរៀន ការ រំលឹក នៅ ពេល នេះ គឺ ជា អះ លោ សូរ្យគ ប្រពន្ធ របស់ នប៊ី នៅ ឌុនយ៉ា នេះ ប្រពន្ធ របស់ នប៊ី នៅ ថ្ងៃ អាខិរ៉ាត ទាំង អស់ ចឹង ហើយ បាន ជា គ្រួសារ របស់ នប៊ី យើង មូហាម៉ាត់ សាឡាម អ្នក ដែល ជា គ្រួសារ ជាមួយ គ្នា នេះ ណា អត់ ពី នប៊ី ទៅ អារ៉ាម អ្នក ដែល ទៅ កាស់ ជាមួយ
ប្រពន្ធរបស់នប៊ីទាំងអស់ច្បាប់នៅក្នុងកូរ៉ានដាក់ហារ៉ាមមកมันអាចនរណាទៅនិកាសជាមួយនប៊ីបានទេអឺមកឲ្យនិកាសជាមួយប្រពន្ធរបស់គាត់បានទេអូដោយសារប្រពន្ធរបស់គាត់ភរិយារបស់គាត់ទាំងឌុនយ៉ាអាខិរ៉ាត់ក៏ភរិយារបស់គាត់ទាំងអស់ហើយនៅឌុនយ៉ានេះនរណាមួយដែលល្អជាងនប៊ីយើងមកសាឡាមអត់ទេហើយគេដាក់ងាររបស់គ្រួសាររបស់នប៊ីទាំងអស់ភរិយារបស់នប៊ីទាំងអស់ហ្នឹងគេដាក់ងារថាអ៊ុមមហាទុលមុមីនីនតែមានន័យថាជាម្ដាយនៃអ្នកដែលមានជំនឿចឹងម្ដាយនៃអ្នកដែលមានជំនឿនេះមានន័យថាគុណបំណាច់របស់អ្នកទាំងអស់នោះហើយដែលបន្សល់ទុកនៅច្បាប់ហុកុមច្រើនណាស់ដែលពាក់ព័ន្ធនឹងស្ត្រីភេទប្រសិនបើគ្រួសាររបស់នប៊ីទាំងអស់ហ្នឹងมันបញ្ចេញអ្វីដែលគាត់នៅជាមួយគ្រួសារដែលជួបរឿងហុកុមមួយមួយមិនបញ្ចេញមកទេច្បាស់ជាយើងបាត់បង់មួយចំនួននៃហុកុមរបស់អ៊ីស្លាមតែទៅនឹងស្ត្រីភេទមិនណាអាចនិយាយបានចឹងមានតែគ្រួសាររបស់គាត់ទេចឹងក្នុងចំណោមគ្រួសាររបស់គាត់អ្នកដែលចេញហុកុមពីកោះខ្លាំងជាងគេស្ទីអេសរ៉ាឌីយ៉ាឡោះអានហើចេះណាស់ហុកុមពីកោះចាត់ទុកជាអ្នកពីកោះម្នាក់ជំនាញម្នាក់ណាចឹងគាត់បានបញ្ចេញមកហុកុមចឹងហើយបានគេដាក់ងារថាជាអ៊ុមមហាទុលមុមីនីជាម្ដាយនៃអ្នកដែលមានជំនឿប្រពន្ធរបស់នប៊ីទាំងអស់ដាច់ខាតម្ដាយនៅណាមួយនិយាយប៉ះពាល់កិត្តិយសរបស់អ្នកទាំងអស់នោះបានដាច់ខាតធ្ងន់ធ្ងរណាស់អូពីព្រោះវាមានកើតឡើងក្រោយពីនប៊ីលោកវ៉ាហ្វាត់ទៅមានអ្នកដែលចង់ចូលស្ដីដណ្ដឹងស្ទីអេសរ៉ាឌីយ៉ាឡោះអឺច្បាប់បានចែងនៅក្នុងកូរ៉ានសូរ៉ាអាហ្សាបដាច់ខាតអត់ឲ្យអត់មានណារៀបការបានទេចា៎ហើយមានការលើកឡើងចំពោះហុកុមកន្លែងនេះមួយទៀតថាកាលពីពេលដែលអត់ពីនប៊ីទៅគ្រួសាររបស់គាត់នឹងកាត់សក់ខ្លីមូលហេតុអីព្រោះគាត់នឹងមិនមានអ្នកណាមកអាចរៀបការជាមួយគាត់តទៅទៀតទេចឹងបានជាហុកុមខ្លះថាតើតើនឹងបញ្ហាកាត់សក់របស់ស្ត្រីនេះប្រសិនបើអស់សង្ឃឹមថាឬក៏អស់ខាងមានតណាមកទៀតទេអានឹងសេរីបានសក់នោះណាក៏ប៉ុន្តែបើទុកវាល្អមូលហេតុអីព្រោះវាជាលំអរបស់ស្ត្រីគេសក់នេះឯងប៉ុន្តែអ្នកខ្លះក៏លើកឡើងថាវាពិបាកទុកណាស់វាពិបាកចេះពិបាកចុះអញ្ចឹងណាតាមងារអល់ឡោះជាម្ចាស់អល់ឡោះដាក់មកដើម្បីលំអរស្ត្រីហោនៅពេលដែលមានអ្នកខ្លះចង់យកចេញដល់ទៅពេលអត់សក់បានដឹងថាអញវេទនាណនំនេះបដោះណនំនេះធ្វើចេះធ្វើចោលឲ្យសក់តែប៉ុន្តែហុកុមកន្លែងនេះរឿងកាត់សក់អត់បានទេបើសិនអត់មានទុរៈហុកុមវាកាត់សក់ស្ត្រីកាត់អត់បានចាអត់បានទេតទៅទៀតមេឡានសុំបន្ថែមទៅទៀតហើយនប៊ីយើងមូហាម៉ាត់សាឡាមនៅពេលដែលលោកបានរៀបការជាមួយអ្នកស្រីខតិយ៉ានេះគឺលោកអត់តែមានគ្រួសារម្នាក់ទៀតទេលុះត្រាតែខតិយ៉ាបូឡាំងបាននប៊ីរៀបការជាមួយនឹងស្រីបន្តទៀតគឺមានន័យថានៅជាមួយគ្រួសារជាមួយនឹងគ្នានឹងរហូតអត់មាននប៊ីមានប្រពន្ធទី2ទេដល់ពេលអត់ពីខតិយ៉ាទៅបាននប៊ីយកគ្រួសារបន្តទៅទៀតចា៎ហើយយើងឃើញថាអ្វីដែលខតិយ៉ាមេខតិយ៉ាគាត់មានគុណបំណាច់ធំណាស់មកលើសាសនាអ៊ីស្លាមនៅសម័យនោះគឺពិសេសលើរដ្ឋអ៊ីស្លាមគឺលោកបានអ្នកស្រីបានបកលលុយចាក់ទាំងអស់ឲ្យនប៊ីចាត់ចែងទាំងអស់ទៅលើហុកុមទៅលើច្បាប់ទៅលើអ្វីដែលឃើញថាជាការល្អអញ្ចឹងនប៊ីបានចាត់ចែងទៅលើការងារអ៊ីបាដាត់ហ្នឹងឯងការងារល្អល្អសតកោះទៅអីទៅសពបែបយ៉ាងហើយអ្នកស្រីគឺជាអ្នកមានបទយ៉ាងនេះជាអ្នកមានហើយចាត់ទុកជាអ្នកដែលចូលកាន់សាសនាអ៊ីស្លាមមុនគេជំនឿនឹងនប៊ីមូហាម៉ាត់សាសឡាមមុនគេនៅពេលដែលនប៊ីខ្លាយជារ៉ាសូលយើងមើលនៅពេលដែលយកគាត់ឡើងទទួលនៅបានទទួលនៅវ៉ាហីដែលជីប្រអែលមកជួបថ្ងៃដំបូងនឹងគាត់ភ័យប៉ុន្មានក៏រត់មកហើយរហូតដល់អះអាងប្រាប់បទយ៉ាងដែលជប៉ុនរបស់គាត់ហើយបទយ៉ាងអាងថាម៉េះមិនមានអ្នកណាមួយធ្វើបាបមហម៉ាត់ទេមហម៉ាត់ជំនួសល្អគាត់ហ៊ានអះអាងជាមួយប្រៃរបស់គាត់ចឹងពួកគាត់នៅជាមួយគាត់ដឹងថាមហម៉ាត់មានតែធ្វើអាក្រក់ជាមួយអ្នកណាគេគាត់ជាអ្នកដែលមានជំនឿមុនគេទាំងអស់ក្នុងចំណោមស្ត្រីភេទអ្នកស្ត្រីភេទនេះណាហើយអនុមភាពផ្សេងទៀតដែលជីប្រអែលគាត់ថ្ងៃមួយបានមកប្រាប់នប៊ីយើងមហម៉ាត់សាឡាមថាចូលអ្នកឲ្យសាឡាមទៅបទយ៉ាងហើយចូលផ្ដល់ដំណឹងរីករាយទៅដល់អ្នកស្រីផងថាអល់ឡោះនឹងឲ្យផ្ទះមកក្នុងឋានសួគ៌របស់អល់ឡោះជាម្ចាស់នៅថ្ងៃគៀមហើយมันមានការលំបាកអ្វីកើតឡើងសម្រាប់អ្នកស្រីតទៅទៀតទេអញ្ចឹងជាអស់លោកសូរ្យាប៉ះតាំងបញ្ជាក់ច្បាស់គឺអស់លោកសូរ្យាគឺខតិយ៉ាបិនទីគូវ៉ៃលីនឯងយើងឃើញថាការសបតរបស់គាត់ជាមួយនឹងនប៊ីយើងគឺលំបាកខ្លាំងណាស់យើងគិតមើលតាំងពីនប៊ីយើងនៅជាយុវជនអាយុ25ឆ្នាំហើយរហូតដល់គាត់អាយុ40ឆ្នាំបានក្លាយជារ៉ាសូលអញ្ចឹង15ឆ្នាំមុនជារ៉ាសូលហើយនៅជាមួយគ្នារហូតដល់នប៊ីយើងចូលដល់ក្លាយជារ៉ាសូល10ឆ្នាំបានគាត់និយាយបូឡាចឹងគាត់នៅរយៈពេលប្រហែល20 30ឆ្នាំជិត30ឆ្នាំមកនៅជាមួយគ្នាបានហើយ
ឲ្យ ថ្ងៃ ដែល ឆ្នាំ ដែល ខតិយះ បុលាំង នោះ ហើយ គឺ ជា ឆ្នាំ ដែល នវី យើង មាន គេ ហៅ ថា ស្រុត បំផុត ក្នុង ជីវិត របស់ លោក ដែល ពិបាក បំផុត ពី ព្រោះ ដោយ សារ អី ខតិយះ ជា អ្នក ដែល ជួយ ខ្លាំង បំផុត តើតូន នឹង បញ្ហា សេដ្ឋកិច្ច ហើយ ឪពុក មី របស់ គាត់ អាបូ តាលីប ជា អ្នក ដែល ការពី មិន ឲ្យ សត្រូវ ធ្វើ បាប ក្នុង នាម គាត់ ជា រសូល រយៈ ពេល 10 ឆ្នាំ ហ្នឹង ឆ្នាំ តែ 1 ហ្នឹង ឯង ជា ឆ្នាំ ដែល អ្នក ទាំង ពីរ នៅ បុលាំង ទាំង មី ខតិយះ ទាំង អាបូ តាលីប បុលាំង ទាំង អស់ ទាំង នប៊ី យើង ថា ចូល ស្ថានភាព ដែល ស្រុត មែនទែន ព្រោះ អស់ ជំហរ ទាំង សេដ្ឋកិច្ច ហើយ ទាំង ទៅ អ្នក ដែល ការពី មុន ពេល ដែល ឆ្នាំ ដល់ ឆ្នាំ ដែល បុលាំង នេះ គឺ នប៊ី យើង បាន ត្រូវ ពពួក មួយ ស្រីគៀន អារ៉ាប់ ក៏ ដូច ជា ពពួក អ្នក ដែល មាន ជំនឿ នឹង នប៊ី ទាំង អស់ ត្រូវ បាន ពពួក មួយ ស្រីគៀន អារ៉ាប់ នេះ ព័ត ដាក់ នៅ ក្នុង ជលង ភ្នំ អត់ ឲ្យ ចេញ ទៅ ណា ទេ អ្នក ណា ក៏ មិន ឲ្យ ទិញ អ្វី អ្នក ដែល លក់ ដូរ អី ក៏ មិន ឲ្យ ទៅ ចូល ហើយ ចេញ ពី ក្នុង ជលង ភ្នំ ហ្នឹង វា ព័ត ទុក ហ្នឹង ក៏ មិន ឲ្យ ចេញ ដែរ អញ្ចឹង រយៈ ពេល 5 ឆ្នាំ រហូត ដល់ មាន ការ លើក ឡើង ថា សំឡេង ក្មេង យំ អ្វី អ្វី នេះ គឺ វា ភ័ក វា លឺ ចេញ ពី កន្លែង ដែល វា ព័ត ទុក ហ្នឹង ឯង រាប់ មាន អី ហូប អ្នក ខ្លះ ដើរ រើស អ្វី ដែល ជា កាក សំណល់ ដែល រាប់ ឆ្នាំ មក ទុក ណា មាន តែ របស់ ហ្នឹង ឯង ហើយ បញ្ចប់ ពី ពេល ដែល ដោះ ស្រាយ រឿង នឹង ហើយ អា ពួក មុស្លីគីន អារ៉ាប់ នឹង វា ប្រលែង ចេញ មក វិញ ធម្មតា ហើយ នឹង ពេល នឹង ឯង ឆ្នាំ នឹង ឯង ឆ្នាំ ដែល ខតិយះ ក៏ ស្លាប់ មី ខតិយះ ក៏ បុលាំង ហើយ អាបូ តាលីប ក៏ ស្លាប់ ឯ ស្ថានភាព របស់ នប៊ី គឺ កាន់ តែ ធ្ងន់ ធ្ងរ មែនទេ ដែល ធ្វើ ឲ្យ គាត់ ពិបាក ចិត្ត ពិបាក ចិត្ត ណា ពិបាក ចិត្ត មែនទេ អញ្ចឹង កន្លែង នេះ យើង ឃើញ ថា អ្វី ដែល នប៊ី លោក បាន ឆ្លង កាត់ គឺ មាន ការ លំបាក ណាស់ ហើយ ជា ពិសេស គឺ គ្រួសារ ទី 1 របស់ គាត់ នឹង ឯង គឺ មី ខតិយះ នេះ ឯង តែ មាន ការ លំបាក ជាមួយ គ្នា យ៉ាង ច្រើន នៅ ក្នុង ឆាក ជីវិត របស់ គាត់ គឺ រយៈ ពេល 10 ឆ្នាំ នៃ ការ កើត ជា រសូល របស់ នប៊ី យើង មូហាម៉ាត់ សល្លល្លាហ៊ូ អាឡៃហ៊ិ វ៉ាសាឡាម ឯ គាត់ នៅ ជាមួយ ចឹង មាន ន័យ ថា យើង ឃើញ ជាក់ ស្ដែង ហើយ ថា ពេល ដែល កើត ជា រសូល ហ្នឹង តើ លំបាក យ៉ាង ម៉េច ណា រហូត ដល់ ហ្វាទីម៉ះ កូន របស់ គាត់ ពេល ខ្លះ មក ស្រែក មក យំ នៅ ពេល ដែល គេ ធ្វើ បាប រសូល នៅ នឹង ជិត កាបាស តែ ម្ដង ណា ខ្លះ យក ពូវៀន គោ ពូវៀន ពពែ នេះ យក មក គ្រប លើ នប៊ី នៅ ពេល ដែល លោក កំពុង អោន សយោត ចឹង បាន ថា វា គ្រោះ ថ្នាក់ ណា ហ្វាទីម៉ះ នឹង គាត់ ស្ទុះ ស្រែក មក គាត់ យំ ជាមួយ នៅ ពុក របស់ គាត់ ហ្នឹង ណា នៅ សារ វា គ្រោះ ថ្នាក់ អញ្ចឹង មាន ន័យ ថា ការ ធ្វើ ល្អ នេះ វា មិន ស្រួល ទេ ក៏ ប៉ុន្តែ អ្នក ដែល ធ្វើ បាប អ្នក ដែល ធ្វើ ល្អ ហ្នឹង ក៏ វា នឹង មិន ស្រួល ដែរ ទៅ ពេល ដែល ដល់ ពេល វេលា អា ហ្នឹង ដល់ ហើយ ដល់ លើ គ្នា អញ្ចឹង កន្លែង នេះ អ្វី ដែល ល្អ យើង នាំ គ្នា ទៅ ធ្វើ តែ ល្អ ទោះ បី ជា មាន មជ្ឈដ្ឋាន មិន ប្រសើរ ណា ដែល គាត់ គិត ថា ទើស គាត់ ណា សម្រាប់ អ្នក សញ្ញាំង អា ហ្នឹង ក៏ យើង នៅ សម្រាប់ យ៉ាង ចោះ ទៅ មិន ទេ វា មិន អាច ថា ចោល បាន មុខតាពេច របស់ យើង ណា ក៏ ប៉ុន្តែ យើង ត្រូវ ចាំ ថា អ្វី ដែល អល់ឡោះ ជា ម្ចាស់ ការពារ គឺ នៅ គង់ តែ នឹង គង់ វង្ស មិន អាច ណា មួយ មក ធ្វើ អ្វី បាន ទេ តែនេះ លិន សូម រំលឹក ខ្លីៗ ប៉ានេះ ចាំ មិន ណា តើទៅ នឹង បញ្ហា មិន ខតិយះ ហើយ យើង សូម ទៅ អល់ឡោះ ជា ម្ចាស់ អល់ឡោះ លើក តម្កើង គ្រួសារ របស់ នប៊ី តែ សល្លល នប៊ី យានា មូហាម៉ាត់ (ស)អាឡៃហ៊ីវ៉ាសាឡាម) អាឡៃគុំរ៉ាហ្មាតុល្លោះ ហើយ